Chimp soon at the Orkney. The canoe with only young mouth, but all median young tit, no good, the beep time S, ES, hiding IES. Young dog dying at the Orkney than haiku. No video moon young band, success be present simple, but I capra present simple, no good, chimwin brought it by Ivichina, Ruko, Kauchmota, singular subject. Young, no paid a young prior, good, by get yourself, throw in time S. ES ឬក៏ IES ប៉ុន្តែបើសួរថាយើងដឹងទេបាទពេលណាយើងបន្ថែម S ពេលណាយើងបន្ថែម IES ឬក៏អីចឹងទៅអញ្ចឹងនៅក្នុងវីដេអូនេះយើងមកនិយាយគ្នាថាតើពេលណាយើងបន្ថែម S ES ហើយនឹង IES តោះយើងចាប់ដើមបើចឹងជាការចាប់ដើមគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបាទមើលនេះតិចមកណាបាទតាក់ទងទៅនឹង spelling spelling មិនបាទការបង្កប់មិនន័យថា ing spelling, ed spelling, s a spelling ហ្នឹងគឺបានន័យថាការបន្ថែម s កាបន្ថែម ed ឬក៏ ing ហ្នឹងឯងបើអញ្ចឹងតាក់ទងទៅនឹងក្បួនបន្ថែមគឺបាទនៅក្នុងក្បួនទី1របស់គេបាទអ្នកនរគ្នាមើលទៅឃើញគេដាក់ថា most verbs add s to the base form of the verb ណាគឺគេហៅថា ភាគច្រើនណាគេសັບភាគច្រើនគឺយើងបន្ថែម s យកតែម្ដងអានេះបាទឥឡូវខ្ញុំឲ្យឧទាហរណ៍ដូចជាពាក្យថា want នៅពេលដែលយើងប្រើជាមួយនឹងបរិយោគទី 3 បាទទៅជា once អានេះ once អេបាទគេសັບបន្ទាប់បាទគឺដូចជាពាក្យថា start បាទអញ្ចឹងទៅជា starts គេសັບ drive ទៅជា drives អូខេបាទយើងបន្ថែម s តែម្ដងឬក៏ដូចបាទពាក្យថា talk បាទអញ្ចឹងនៅពេលដែលយើងបន្ថែមបាទទៅណាបាទទៅជាឯកវចនៈណាបាទគឺទៅជា talks មានអីហ្នឹងណាបាទដូចពាក្យថា eat ទៅជា eats ឬក៏ពាក្យថា come ទៅជា comes ឬក៏ពាក្យថា learn ទៅជា learns ប្រសិនបើអ្នកទាំងអស់គ្នាស្ដាប់ការបញ្ចេញសំឡេង s បាទខ្ញុំបញ្ចេញហ្នឹងគឺឃើញហើយគឺមិនមែនបាទឲ្យតែ s គឺបញ្ចេញអញ្ចឹងហើយតែមុខទៀតយើងឃើញហើយណាទីទៀតបាទដូចជាពាក្យថា live ណា live ទៅជា lives បាទដូចជាពាក្យថា help ណា help ទៅជា helps ដូចជាពាក្យថា run ទៅជា runs អញ្ចឹងយើងឃើញទេ នៅពេលដែលយើងប្រើជាមួយនឹង he she ឬក៏ it គឺយើងបន្ថែមបាទ s អញ្ចឹងគេសັບមួយចំនួននេះបាទណាបាទឬក៏គេសັບភាគច្រើនកាលណាតែនិយាយភាគច្រើនគឺអាចនិយាយបានថា 90% អីណាបាទភាគច្រើនណាបាទអញ្ចឹងគឺច្រើនជាងគេណាគឺយើងបន្ថែម s យកតែម្ដងប៉ុន្តែមានករណីខ្លះគឺយើងអាចបន្ថែម s ទៀតគឺយើងបន្ថែមដល់ទៅ e es អញ្ចឹងករណីណានេះយើងមកមើលឃើញហើយនៅពេលដែលគេសັບហ្នឹងវាបញ្ចប់ដោយសំឡេងបាទ okay ឬក៏ so s បាទអាចថាបើនិយាយពីសំឡេងក្រែងលោយើងពិបាកយល់អញ្ចឹងណាបាទអញ្ចឹងបញ្ចប់ដោយ s ឬក៏ s ហ្នឹងអាចជា double s ណា double s បាទថា so s ពីរដងពីព្រោះអីបាទយើងនិយាយពីសំឡេងបាទ s ក៏ដោយ double s ក៏ដោយក៏នៅតែសំឡេង s ណាបាទអញ្ចឹងគឺយើងបន្ថែមបាទ okay es ណាបាទឬក៏ double z ឬក៏ z បាទ s a c a x o គឺយើងបន្ថែមដល់ទៅ es ណាយើងអត់បន្ថែមបាទត្រឹម s ទេអញ្ចឹងឃើញណានេះគឺជាករណីបាទគេហៅថារបៀបនៃការបន្ថែមកាលណាតែគេសັບដែលបញ្ចប់ដោយ s ណា double z ឬក៏ z ហ្នឹងបាទឬក៏បញ្ចប់ដោយ s a c a x ឬក៏ o បាទអីចឹងទៅគឺយើងបន្ថែមដល់ទៅ es បាទយើងយកមួយឧទាហរណ៍បាទពាក្យថា miss វាបញ្ចប់ដោយអីគេនេះបាទ double s បាទអញ្ចឹងទៅជា misses អូខេនៅពេលដែលយើងអានណាថែម es ទៅគឺយើងអានថា miss អញ្ចឹងឯង misses ណាបាទដូចជាពាក្យថា wash ទៅជា washes ណា washes បាទឬក៏ពាក្យថា mix ទៅជា mixes ណាយើងបន្ថែមដល់ទៅ es ឬក៏ពាក្យថាបាទ watch វាបញ្ចប់ដោយគេនេះបាទឃើញខ្ញុំដាក់ពណ៌បាទខុសគ្នាណាបាទឃើញហើយគឺវាបញ្ចប់ដោយបាទអក្សរទាំងអស់ហ្នឹងឯងណាបាទអញ្ចឹងទៅជា watches ឬក៏ពាក្យថា buzz ទៅជា buzzes
buzzes វាបញ្ចប់ដោយគេបាទ double z ឬក៏ z ណាបាទដូចជាពាក្យថា go ណា go គឺយើងបន្ថែមដល់ទៅ es អញ្ចឹងយើងបាទអានថា goes ណាបាទអញ្ចឹងនេះគឺជារបៀបបាទនៃការបន្ថែមបាទឲ្យតែឃើញកិច្ចសព្ទមួយចំនួនដែលបញ្ចប់ដោយណា s ឬក៏ double s បាទបញ្ចប់ដោយ xdouble z ណា s a c a ឬក៏ o គឺអ្នកទាំងគ្នាអាចបន្ថែម es បានអាណាអញ្ចឹងទៅមុខទៀតបាទគឺយើងមានបាទរបៀបមួយទៀតគឺយើងបន្ថែមដល់ទៅ ies នៅក្នុងនេះគេដាក់ថានៅពេលដែលកិច្ចសព្ទបញ្ចប់ដោយបាទ consonant plus y បាទន័យថានៅពេលដែលកិច្ចសព្ទហ្នឹងវាបញ្ចប់ដោយ y ណាករណីនេះគឺបញ្ចប់ដោយ y អញ្ចឹងកាលណាតែបញ្ចប់ដោយ y គឺយើងត្រូវមើលណាមើលថាប្រសិនបើនៅខាងមុខ y ហ្នឹងគឺជាជញ្ជនៈអានេះនៅខាងមុខ y អសបាទសំដៅទៅលើអសដែលនៅខាងមុខបាទអស y ហ្នឹងណាគឺជាជញ្ជនៈអញ្ចឹងយើងបដូរ y ឲ្យទៅជា i រួចបញ្ចាំបន្ថែម es អញ្ចឹងហើយបាទគឺពេលខ្លះយើងអាចបាទដាក់អីគេ i es អានេះយើងអាចនិយាយថា ies អានេះយើងបន្ថែម ies អីចឹងទៅអញ្ចឹងយើងមើលឧទាហរណ៍បាទវាបញ្ចប់ដោយបាទ consonant plus y មិនទៅអានេះដូចជាពាក្យថា study អានេះពាក្យថា study បាទអញ្ចឹងគឺយើងឃើញបញ្ចប់ដោយ y ប៉ុន្តែនៅខាងមុខ y យើងមើលមើលបាទជាអសស្អីគេអស d សត d គឺសំឡេង d បាទឬក៏បាទយើងអាចមិនចាប់អារម្មណ៍ទៅលើសំឡេងឬក៏យើងមិនបាច់គិតថាសំឡេងឬមិនសំឡេងក៏ដោយជាអសក៏ដោយក៏នៅតែត្រូវដែរគឺអស d គឺជា consonant អានេះ consonant គឺព្យញ្ញនៈបងប្អូនបាទព្យញ្ញនៈអញ្ចឹងកាលណាតែនៅខាងមុខ y ហ្នឹងគឺជាព្យញ្ញនៈគឺបាទយើងបន្ថែមបាទនេះគេថាបដូរ y នេះមិនបន្ថែមបាទបដូរឲ្យទៅជា i សិនរួចចាំបន្ថែម es អញ្ចឹងអ្នកនរគ្នាអាចបាទនិយាយថាលុប y បាទបដូរទៅជា ies ក៏បានដែរអត់បញ្ហាទេណាបាទបដូរ y ឲ្យទៅជា i រួចបន្ថែម es ឬក៏បដូរបាទ y ហ្នឹងឲ្យទៅជា ies បាទអញ្ចឹងក៏បានដែរណាបាទអញ្ចឹងយើងទៅបានទៅជាអីគេ studies បាទដូចជាពាក្យថា fly នៅខាងមុខ y ហ្នឹងគឺជាអក្សរ l ណា l ហ្នឹងគឺជា consonant បាទអញ្ចឹងទៅជា flies ណែពាក្យថា carry ទៅជា carries ណែយើងមើលនៅខាងមុខ y ទៅគឺជាព្យញ្ជនៈបាទអក្សរ r ហ្នឹងគឺព្យញ្ជនៈបាទអញ្ចឹងទៅជា carries ឬក៏ពាក្យថា fry ទៅជា fries ណែបាទអញ្ចឹងយើងឃើញហ្នឹងមែនអញ្ចឹងពាក្យបន្ទាប់យើងមើលទៅគឺបាទប្រហាក់ប្រហែលតែគ្នាទៅដូចជាពាក្យថា try ដូចជាពាក្យថា harry អញ្ចឹងណាបាទអញ្ចឹងយើងមានបាទគេហៅថាបែបបត់នៃការបន្ថែមគឺដូចតែគ្នាទេអញ្ចឹងអ្នកទាំងអស់គ្នាអាចយល់បានថានៅពេលដែលកិច្ចសព្ទនឹងបញ្ចប់ដោយ y បាទនៅខាងមុខ y ហ្នឹងគឺជាព្យញ្ជនៈអញ្ចឹងបាទបដូរ y ឲ្យទៅជា is ទៅចុះបើសិនជានៅខាងមុខ y ហ្នឹងគឺជាស្រៈហ្នឹងណាបាទនេះបាទយើងមើលនៅបាទបន្ទាប់មកគេថាបើសិនជាហ្នឹងណាបាទនៅខាងមុខ y ហ្នឹងគឺជាស្រៈហ្នឹងណានៅខាងមុខ y គឺជាស្រៈគឺបាទយើងធ្វើម៉េចបន្ថែមត្រឹម s នេះហ្នឹងណាបន្ថែមត្រឹម s បាទអញ្ចឹងគឺដូចជាពាក្យថា play យើងមើលមើលនៅខាងមុខ y ជាអីគេជាអក្សរ aណាអក្សរ A គឺជាបាទស្រៈឬក៏ព្យញ្ជនៈបាទគឺជាស្រៈអញ្ចឹងយើងមិនចាំបាច់ដូរទេគឺយើងបន្ថែមត្រឹម S ទៅជា plays ណា play ទៅជា plays ណាឬក៏ពាក្យថា buy នៅខាងមុខអក្សរ Y គឺជាបាទស្រៈអញ្ចឹង buys ណាបាទទៅជា buys អញ្ចឹងទៅយើងចាំបាច់ដូរទេណាបាទព្រោះនៅខាងមុខ Y គឺជាស្រៈបាទដូចជាពាក្យថា pay ណាទៅជាpays ឬក៏ពាក្យថា say បាទទៅជា says ក្រោយនេះរៀងខុសតិចណាបងប្អូនបាទមិនអានថា says មែនទេអានថា says អានេះបាទអានេះវាទៅដូចបាទសំឡេងបាទស្រៈ e វិញណាបាទអញ្ចឹងអានេះសំឡេងអក្សរ e ហ្នឹងគឺសំឡេងអក្សរ z អញ្ចឹងបាទក៏មិនបញ្ចេញអញ្ចឹងដែរ says បាទវាទៅអញ្ចឹងវិញណាបាទហើយដូចជាពាក្យថា enjoy នៅខាងមុខបាទ y គឺជាបាទស្រៈបាទអញ្ចឹង enjoys បាទឬក៏ពាក្យថា stay ទៅជា stays ឃើញបាទអញ្ចឹងហ្នឹងឯងបាទតកតងទៅនឹងការបន្ថែមបើសិនជាអ្នកនរគ្នាឃើញពាក្យហ្នឹងឬក៏កិច្ចសព្ទហ្នឹងបញ្ចប់ដោយ y អ្នកនរគ្នាត្រូវមើលថាតើនៅខាងមុខ y ហ្នឹងគឺជាស្រៈឬក៏ជាព្យញ្ជនៈបើសិនជាព្យញ្ជនៈបាទយើងបដូរ y ឲ្យទៅជា ies បើសិនជាស្រៈយើងមិនចាំបាច់ទេគឺគ្រាន់តែបន្ថែមបាទ s គឺជាការស្រៈអូខេបាទអញ្ចឹងបន្ទាប់ការងារបន្ទាប់បាទអ្វីដែលយើងមានជាបន្ទាប់ហ្នឹងគឺអ្នកទាំងអស់គ្នាអាចបាទអនុវត្តបានបន្ទាប់ពីមេរៀននឹងហើយណាប្រសិនបើអ្នកទាំងអស់គ្នាមើលនៅលើ YouTube បាទគឺអ្នកទាំងអស់គ្នាអាចចូល Telegram ហ្នឹងមកនេះបាទណា
channel គឺ អ្នក ទាំង អស់ គ្នា អាច បាទ search មក @ GIA school 009 បាទ ហើយ អ្នក ទាំង គ្នា អាច join បាទ Telegram ហ្នឹង ទៅ គឺ ខ្ញុំ នឹង មាន link បាទ លំហាត់ អនុវត្ត នៅ ទី ហ្នឹង អញ្ចឹង សម្រាប់ អ្នក ដែល មើល នៅ បាទ ក្នុង channel ហ្នឹង តែ ម្ដង បាទ channel GIA school ហ្នឹង គឺ អ្នក ទាំង គ្នា អាច បាទ អនុវត្ត បាទ បន្ទាប់ ពី មើល ហើយ អាច បាទ ចុច តាម link ហ្នឹង ទៅ ហើយ អនុវត្ត បាន ហើយ នេះ បាទ អញ្ចឹង ហ្នឹង ឯង បាទ នៅ video បន្ទាប់ ខ្ញុំ នឹង និយាយ បាទ ពី ការ បញ្ចេញ សំឡេង នៅ SES ES អ្នក ទាំង គ្នា ឃើញ ហើយ មិញ គឺ ខ្ញុំ បញ្ចេញ សំឡេង មាន រហូត ដល់ 3 បាទ គឺ yeah នៅ video ក្រោយ ហ្នឹង ណា បាទ អត់ ទាន់ ប្រាប់ ទេ នៅ video ក្រោយ ខ្ញុំ នឹង ប្រាប់ អ្នក ទាំង គ្នា ថា ពេល ណា យើង បញ្ចេញ បាទ សំឡេង ទាំង 3 ហ្នឹង គឺ មាន រហូត ដល់ 3 បាទ អញ្ចឹង ចង់ ដឹង ថា តើ ពេល ណា យើង បញ្ចេញ ទាំង 3 ហ្នឹង យើង រង់ ចាំ នៅ video ក្រោយ អូខេ អញ្ចឹង video ហ្នឹង មាន តែ ប៉ុណ្្នឹង ជួប គ្នា នៅ video ក្រោយ បាយបាយ